អំពូលខ្សែភាពយន្តបេសកកម្មរន្ទួយមេឃដល់លបិកក្រៅលេខ1ដាច់គេនៅប្រទេសកូរ៉េប្រទេសចិននិងទូទាំងទ្វីបអាស៊ីដែលចូលរួមសម្ដែងដោយកម្ពុជាតារាត្រីឆ្នាំកូរ៉េលំដាប់លេខ1កម្ពុជាសម្រាប់ក្របិចក្រមាំហាន់ជីអុននិងតារាសម្ដែងល្បីៗជាច្រើនរូបទៀតធានាថាប្រជាជាតិរាជជនជក់ចិត្តទស្សនាខានមិនបានការតស៊ូពុះពៀរប្រយុទ្ធប្រហារដើម្បីការពារជាតិនៃស្នេហាមួយដ៏ផ្អែមល្ហែមជ្រាលជ្រៅរវាងអ្នកគ្រូពេទ្យក្រមុំលោកស្រស់និងទីហ៊ានកម្លាំងសង្ហាចិត្តថ្មគុំរងចាំទស្សនាទាំងទស្សនវិជ្ជាលេខ1ដល់ល្អពិសេសគ្មានពីរនាពេលឆាប់ឆាប់នេះលើកញ្ចក់ទូរទស្សន៍ហងមាសនិងរយៈ3ហងមាស HD TV រឿងម្ចាស់ព្រះអាទិត្យ